គ្រប់ជ្រាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះយើងមានអឺអាំភ្លីពីរគ្រាប់ជាប្រភេទអាំភ្លីវាយសង់បងប្អូនលក្ខណៈអាជីវកម្មវាយសង់ហើយលក្ខណៈឧស្សាហ៍សំគូសំគូបានណាហ្នឹងហើយហើយក៏ជាសាយដែរយើងដឹងថាវាជាកលៈទេសៈអឺបារម្ភពីប្រទេសជាតិយើងតែដល់ធ្វើម៉េចបងប្អូនអានេះវាជាឆ្នាំងបាយរបស់យើងបើសិនជាយើងអត់លក់អត់ដូរទេគឺអត់មានលុយសម្រាប់ចាំខ្លួនទេហើយក៏យើងបានចំណេញពីនេះខ្លះចូលរួមជាមួយប្រទេសជាតិខ្លះការពារប្រទេសជាតិខ្លះបងប្អូនចឹងបងប្អូនត្រូវការអាចតំណងបានអាវ៉ាននេះនៅស្អាតនិយាយទៅវានៅស្អាតណាអត់មានក្លាខ្លាញ់ទេស្ទើរតែដៃខាងមុខឯងតិចតិចឯណាបងប្អូនហ្នឹងហើយអឺសម្រាប់បងប្អូនយកលេង3ទឹកក75ក85 86អីហ្នឹងហើយ44លក្ខណៈគ្រួសារសំគូសំគូហ្នឹងហើយហើយគ្រឿងក្នុងខ្ញុំដាក់ក្នុងវីដេអូហ្នឹងដែរចាំបងប្អូនចាំមើលហ្នឹងហើយហើយយើងសាកតែមើលនេះបងប្អូនហើយបច្ចៈអាវ៉ាន់គឺនៅស្នំទីនឹងអត់ទេអត់មានកន្លែងណាជួសជុលទេបច្ចៈអញ្ចឹងណានេះមើលពីក្រោយវាបន្តិចទៅហ្នឹងហើយនេះពីក្រោយវាអានេះជាប្រភេទ ampli សេនបងប្អូនយើងហ្នឹងហើយនេះមើលបងដាក់មក technology របស់ USA បងប្អូនយើងបើថាបច្ចេកទេសមកពីអង្គអាមេរិកហ្នឹងហើយត្រូវការតែបានតម្លៃ100ស្ដើងបងប្អូនអរគុណ។